ក្នុងមួយអ្នកគឺយើងទទួលបានមួយពាន់រៀលអ្នកនាងដោយកម្មវិធីវិនិច្ឆ័យគឺយើងលេងអ្នកថាយើងប្រើជាមួយនឹង Telegram អ្នកនាងយើងមានតែ Telegram មួយគឺបងប្អូនអ្នកនាងអាចធ្វើការរកលុយជាមួយនឹង app ខ្មែរ បានយ៉ាងងាយមែនទែន ហ្នឹងហើយ អញ្ចឹងបើសិនជាបងប្អូនអ្នកនាងចាប់អារម្មណ៍ ឬក៏ចង់រកលុយជាមួយ app ខ្មែរមួយហ្នឹងគឺបងប្អូនអ្នកនាងត្រូវដំឡើង Telegram មួយនេះសិន អានេះថាបងប្អូនអ្នកនាងត្រូវតែមាន Telegram ហើយជាមួយ Telegram គឺអត់អីពិបាកដំឡើងទេ បងប្អូនអ្នកនាង ហ្នឹងហើយបងប្អូនអ្នកនាងមានតែ Telegram ហ្នឹងមួយគឺបងប្អូនអ្នកនាងនឹង ចង់និយាយថានឹងរកលុយបានជាមួយនឹង app ខ្មែរមួយហ្នឹងហើយ អញ្ចឹងបងប្អូនអ្នកនាងចូលមកកាន់ channel YouTube របស់ខ្ញុំមក គឺបងប្អូនអ្នកនាងចុចទៅលើវីដេអូរបស់ខ្ញុំមក អូខេអញ្ចឹងបងប្អូនអ្នកនាងចូលមកកាន់វីដេអូរបស់ខ្ញុំនឹងឃើញលីងមួយសម្រាប់ខ្ញុំដាក់ឲ្យបងប្អូនអ្នកនាងចុះឈ្មោះតាមការណែនាំរបស់ខ្ញុំអញ្ចឹងបងប្អូនអ្នកនាងនឹងទទួលបានលុយទៅតាមនៃការចុះឈ្មោះផ្សេងៗគ្នាអញ្ចឹងណាខ្ញុំណែនាំបងប្អូនអ្នកនាងខ្ញុំទទួលបានលុយពីក្រុមហ៊ុនហើយបងប្អូនអ្នកនាងចុះតាមលីងរបស់ខ្ញុំគឺបងប្អូនអ្នកនាងទទួលបានលុយពីក្រុមហ៊ុននេះគ្នាហើយសម្រាប់ app មួយនឹងគឺបងប្អូនអ្នកនាងអាចធ្វើការបញ្ចូលកាតទូរស័ព្ទគ្រប់ប្រព័ន្ធបានហើយបងប្អូនអ្នកនាងក៏អាចដកលុយយកមកចាយបានដែរគឺដកតាមរយៈwing ហ្នឹងហើយអញ្ចឹងបងប្អូនអ្នកនាងចង់ដឹងហ្នឹងហើយកុំភ្លេចតាមដាននៅវីដេអូមួយនឹងឲ្យចប់ទាំងអស់គ្នាហើយលីងនេះគឺជាលីងកន្លែងលីងចុះឈ្មោះបងប្អូនអ្នកនាងអាចចុចតាមលីងមួយនឹងទៅដោយសារវីដេអូនេះគ្រាន់ខ្ញុំប្រាប់បងប្អូនអ្នកនាងដែលគាត់អត់ទាន់ដឹងថាយើងត្រ
ចឹងបងប្អូនទាំងអស់គ្នាអាចមើលនៅក្នុងក្រុមរបស់គេដើម្បីដឹងថាតើយើងរកលុយយ៉ាងម៉េចគេនឹងប្រាប់យើងនៅក្នុងក្រុមនឹងទាំងអស់ហើយនៃការបញ្ចូលលុយវិញគឺបងប្អូនទាំងអស់គ្នាឲ្យតែមានលុយបានន័យថាឲ្យតែមានលុយនៅក្នុងក្រុមនឹងគឺបងប្អូនទាំងអស់គ្នាអាចធ្វើការបញ្ចូលបានហើយដោយសារតែខ្ញុំទំតែថ្មីហើយទំតែណែនាំបងប្អូនទាំងអស់គ្នាឲ្យរកលុយជាមួយនឹងអេបមួយនឹងដោយសារតែអេបមួយនឹងគឺថ្មីទេពេលដែលខ្ញុំផុសទៅគេទម្លាក់អេបដើម្បីឲ្យខ្ញុំធ្វើការណែនាំទៅកាន់បងប្អូនទាំងអស់គ្នាអញ្ចឹងណាដើម្បីឲ្យបងប្អូនទាំងអស់គ្នាធ្វើការរកលុយសំខាន់គឺបងប្អូនទាំងអស់គ្នាហ៊ានទៅបានហ្នឹងហើយបើមិនជាបងប្អូនទាំងអស់គ្នាអត់ហ៊ានចាំតែមើលគេហើយចាំតែថាឲ្យគេហ្នឹងហើយគឺបងប្អូនទាំងអស់គ្នានិយាយម៉ាត់គឺគ្មានភាពថាជោគជ័យនៅក្នុងខ្លួនទេបើយើងចាំតែមើលគេយើងសាកទៅវាមិនដែរអស់ប្រមាណទេព្រោះយើងមិនទៅយកលុយទៅវាទៅវាយកទុនផងអានេះគ្រាន់ជាការរកលុយដែលគ្មានដើមទុនឬក៏គ្មានប្រាក់ចំណូលពីខ្លួនឯងទៅកាន់គេយើងរកដោយគ្មានដើមទុនតែម្ដងហើយយើងរកយ៉ាងងាយគ្រាន់តែបងប្អូនទាំងគ្នាឲ្យមិត្តភ័ក្តិបងប្អូនទាំងគ្នាចុះឈ្មោះតាមលីងរបស់បងប្អូនទាំងគ្នាដែលខ្ញុំបង្ហាញមិញមកគឺបងប្អូនទាំងគ្នានឹងទទួលបានជាមួយនឹងនីការណែនាំឬក៏តម្លៃជើងសាររបស់យើងបានណែនាំទៅកាន់មិត្តភ័ក្តិផ្សេងៗទៀតគឺយើងនឹងទទួលបាន10សេនឬស្មើនឹង1000រៀលអញ្ចឹងយើងគិត10នាក់10000ទៅឬក៏30នាក់40នាក់អញ្ចឹងទៅគឺបងប្អូនទាំងគ្នានឹងទទួលបានហើយហើយសម្រាប់បងប្អូនទាំងគ្នាដែលគាត់តែងតែសួរមកកាន់ Channel របស់ខ្ញុំគាត់តែងតែสนับสนุนមកកាន់ Channel របស់ខ្ញុំគឺគាត់สนับสนุนរហូតពីរបៀបដកលុយហ្នឹងហើយដូចតែខ្ញុំបានបញ្ជាក់ហើយបញ្ជាក់ទៀតទៅកាន់បងប្អូនទាំងគ្នាបើសិនជាបងប្អូនទាំងគ្នានៅពេលដែលខ្ញុំមានអេបឬក៏ខ្ញុំមានកម្មវិធីណាមួយដែលតម្រូវឲ្យបងប្អូនទាំងគ្នាដាក់លេខកូដដែលតម្រូវឲ្យបងប្អូនទាំងគ្នាចុះឈ្មោះតាមលីងរបស់ខ្ញុំគឺដើម្បីត្រង់ថានៅពេលដែលខ្ញុំគ្រប់លុយគឺខ្ញុំឆាប់បានបង្ហាញទៅកាន់បងប្អូនទាំងគ្នាដើម្បីឲ្យបងប្អូនទាំងគ្នានឹងរកលុយទៅគឺវាអត់ខាតពេលវេលារបស់យើងហើយបងប្អូនទាំងគ្នារកលុយដោយសុបាយចិត្តដែលទទួលបានលុយកាន់តែច្រើនអញ្ចឹងអ្វីដែលមានដែលថ្មីថ្មីគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាហ្នឹងហើយបង្ហាញបងប្អូនទាំងគ្នាដើម្បីឲ្យបងប្អូនទាំងគ្នានឹងដឹងថាតើយើងរកលុយដោយរបៀបណាតើយើងលេងដោយរបៀបណាអញ្ចឹងណាហើយបងប្អូនទាំងគ្នាបើចង់ដឹងពីប្រភេទគណនីរបស់គេគឺបងប្អូនទាំងគ្នាចុចទៅលើប្រភេទគណនីទៅគេនឹងបង្ហាញយើងគ្រប់បានន័យថាគ្រប់ទាំងអស់បើសិនជាបងប្អូនទាំងគ្នាទៅនេះគឺបងប្អូនទាំងគ្នាអាចចូលមកអានលេងលេងទៅហ្នឹងហើយគេប្រាប់តាំងពីការដកលុយគេប្រាប់តាំងពីការបញ្ចូលកាតគេប្រាប់តាំងពីដែលយើងណែនាំនៅក្នុងម្នាក់ទទួលបានប្រមាណហើយនៅក្នុងប្រាក់ចំណូលប្រចាំថ្ងៃគឺគេឲ្យពីប្រមាណទៅដល់ប្រមាណអញ្ចឹងណាសម្រាប់យើងធ្វើសកម្មភាពចូលលេងនៅក្នុងអេបរបស់គេមួយហ្នឹងគឺជាអេបរបស់ខ្មែរដែលគាត់បានបង្កើតថ្មីថ្មីទេអញ្ចឹងអេបមួយហ្នឹងគឺបងប្អូនទាំងគ្នាអាចធ្វើការរកលុយបានហើយអាចដកលុយតាមរយៈវិញហើយបងប្អូនទាំងគ្នាពេលខ្លះគាត់តែងสนับสนุนកម្មវិធីមួយណាដែលតាក់ទងជាមួយនឹងគណនីវិញដែលគាត់អាចធ្វើការដកលុយបានងាយស្រួលអញ្ចឹងណាគាត់ថាខ្ជិលទៅដកណាដកណីអញ្ចឹងបងប្អូនទាំងគ្នាអូខេហ្នឹងហើយបើស្អីបងប្អូនទាំងគ្នាចាប់អារម្មណ៍បងប្អូនទាំងគ្នាអាចលេងនៅក្នុងអេបមួយហ្នឹងទៅដូចតែខ្ញុំបានបញ្ជាក់អញ្ចឹងតើតើបងប្អូនទាំងគ្នាហ៊ានតើបងប្អូនទាំងគ្នាលេងទើបដឹងថាអេបមួយហ្នឹងយើងរកលុយបានពិតប្រាកដអត់បើមិនជាបងប្អូនទាំងគ្នាមិនហ៊ានទេគឺបងប្អូនទាំងគ្នាច្បាស់ជាមិនទទួលបានជាមួយលុយហើយបងប្អូនទាំងគ្នាគិតថាកម្មវិធីបោកទាំងអស់មិនអាចរកលុយបានអញ្ចឹងណាហ្នឹងហើយអញ្ចឹងដូចតែពាក្យสนับสนุนរបស់ខ្ញុំអញ្ចឹងនៅពេលដែលខ្ញុំមានកម្មវិធីណាតម្រូវឲ្យបងប្អូនទាំងគ្នាដាក់ជាមួយលេខកូដនៅពេលកម្មវិធីណាខ្ញុំតម្រូវឲ្យបងប្អូនទាំងគ្នាចុចតាមលីងរបស់ខ្ញុំគឺតម្រូវឲ្យបងប្អូនទាំងគ្នាខ្ញុំចង់ឲ្យមានជាមួយនឹងវីដេអូដកលុយសម្រាប់បង្ហាញបងប្អូនទាំងគ្នាហ្នឹងហើយទៅកាន់បងប្អូនទាំងគ្នាដើម្បីថាឲ្យបងប្អូនទាំងគ្នាជឿជាក់បើន័យថាជឿជាក់ត្រង់ថាយើងមានវីដេអូផុសតាំងថាយើងអាចដកលុយបានចេញពីអេបមួយនឹងមែនអញ្ចឹងខ្ញុំដូចតែខ្ញុំនិយាយអញ្ចឹងបងប្អូនទាំងគ្នាអាចយកទៅពិចារណាតាមការគួររឿងខ្លួនបើសិនជាខ្ញុំនិយាយខុសគឺបងប្អូនទាំងគ្នាហ្នឹងហើយដោយតានេះចឹងបងប្អូនទាំងគ្នាមិនបាច់មើលក៏បានដែរអញ្ចឹងបងប្អូនទាំងគ្នាគេថាវានិយាយអត់ល្អទេវានិយាយអត់កើតទេបងប្អូនទាំងគ្នាហ្នឹងហើយអាចអស់រំលងវីដេអូរបស់ខ្ញុំបានគឺបងប្អូនទាំងគ្នាអាចទៅរកវីដេអូរបស់គេដែលគេរកលុយបានពិតអញ្ចឹងណាព្រោះ Channel របស់ខ្ញុំគ
kê rọc ấy cứ chả nè mà nhóm rọc năng đôi khỉa cứ bị khó khỉa bảo mán thêm bóng bóng đọc nha xa tự xuyên nếu nông YouTube đó cứ vít ô bà kê rọc lôi bị cầm thi mươi nâng có bà nhóm của rọc lôi bị cầm thi mươi nâng này cứ bị khó khỉa tế tại nhóm ăn dô bị bóng bóng đọc nha thông tha nhóm rọc lôi ở sức bàn chở nơi kê là xa bóng bóng đọc nha còn thì mỗi ở sức quầm trờ chẳng nè chẳng hay quật của sư ở cho chú tam dương chẳng có dương sư bàn rọc lôi chở nơi kê đây bà xanh kế đây chỉ kê rọc lôi bàn chở tại ở thì con thở chở chẳng hạn ngay tại vì ở tăng hạt đấy xong rạm nhóm ok tại dùng khán ai bóng ôn đọc này chưa chia hay bóng ôn đọc này ở vô ba này cứ nhóm trong bàn tập bản năng chưa chia tha chỉ mỗi cam thi để nhóm bằng hai bóng phóng sắc sân tại chỉ cam thi để ai rọc lôi bàn đời rọc lôi bàn dạng sùa chẳng hạn nâng ấy chìm phù video mình nâng cư nhóm nâng update video và top tiết vì cả đọt lưới chun bóng phong đọc này nó phải để nhóm cực lưới nâng ấy chẳng cư video mình nâng mình tập bản năng kế bởi sân chìm mình chìm lại khoa khát xung bóng phong đọc này ở chìa sài phong ok cư nẹ thăm ấy cầm thấy chui click subscribe nâng ấy hãy bác xin nhạc đăng bây giờ tụi bàn nâng video thăm ấy tiết vì chìa này mà nhóm ok chúc nâng video và top tiết. We'll be right back.